នៅរសៀលថ្ងៃទី22ខែមិថុនាឆ្នាំ2019សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី34គឺកិច្ចប្រជុំពេញអង្គដែលបានប្រារព្ធនៅទីក្រុងបាងកកប្រទេសថៃហើយកិច្ចប្រជុំនោះក៏មានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំអាស៊ានទាំង10ប្រទេសនិងប្រទេសពាក់ព័ន្ធជាច្រើនទៀតកិច្ចប្រជុំកំពូលដ៏មានសារៈសំខាន់នេះថ្នាក់ដឹកនាំអាស៊ានបានផ្តោតយកចិត្តទុកដាក់ទៅលើបញ្ហាស្នូលរបស់អាស៊ានការពង្រឹងការកសាងសមត្ថភាពរបស់អាស៊ានជាពិសេសការចូលរួមកាត់បន្ថយគម្លាតនៃការអភិវឌ្ឍអាស៊ានក្នុងការពង្រឹងការធ្វើពាណិជ្ជកម្មផ្ទៃក្នុងអាស៊ានដើម្បីធ្វើយ៉ាងណាជំរុញឲ្យអាស៊ានឆ្លើយតបទៅនឹងការប្រឈមនៃគ្រោះមហន្តរាយដោយការបំរែបំរួលអាកាសធាតុជាពិសេសពាក់ព័ន្ធទៅនឹងការគ្រប់គ្រងសម្រាមដែលបច្ចុប្បន្ននេះកំពុងតែរាតត្បាតនៅតំបន់ឆ្នេរនៃប្រទេសដែលជាសមាជិកអាស៊ាននោះប្រមុខរដ្ឋាភិបាលនៃប្រទេសអាស៊ានបានផ្លាស់ប្តូរយោបល់ពិភាក្សាអំពីបញ្ហាប្រឈមការគ្រប់គ្រងបម្រែបម្រួលអាកាសធាតុហើយប្រមុខរដ្ឋាភិបាលអាស៊ានក៏បានជំរុញធ្វើយ៉ាងណាឲ្យអាស៊ានដើរតួនាទីយ៉ាងសំខាន់ក្នុងយន្តការសាមគ្គីភាពការតភ្ជាប់អាស៊ានជាពិសេសកិច្ចសហប្រតិបត្តិការលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគទេសចរគឺក្នុងគោលបំណងធ្វើយ៉ាងណាឲ្យអាស៊ាននេះឆ្លើយតបទៅនឹងអ្វីដែលអាស៊ានកំពុងតែកសាងសហគមន៍នេះលើពីនេះទៅទៀតនៅក្នុងកិច្ចប្រជុំមេដឹកនាំអាស៊ានក៏បានជំរុញធ្វើយ៉ាងណាឲ្យអាស៊ានបន្តនូវភាពខ្លាំងរបស់ខ្លួនហើយបានឯកភាពទៅលើប្រធានបទដែលបានដាក់ចេញដោយប្រធានអាស៊ាននៅក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី34នេះផងដែរសម្តេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានស្នើដល់អង្គប្រជុំអាស៊ានជាពិសេសប្រមុខរដ្ឋាភិបាលអាស៊ានឲ្យបន្តជំរុញការធ្វើពាណិជ្ជកម្មបន្ថែមទៀតនៅក្នុងតំបន់អាស៊ានដើម្បីអភិវឌ្ឍនិងភាពរីកចម្រើនរបស់អាស៊ានទាំងមូលសម្តេចក៏បានបន្តថាដោយសារតែឆ្នាំនេះគឺជាខួប20ឆ្នាំដែលកម្ពុជាបានចូលជាសមាជិកអាស៊ានហើយកន្លងមកនេះកម្ពុជាក៏បានគោរពទៅតាមគោលការណ៍និងកាតព្វកិច្ចរបស់ខ្លួនក្នុងការចូលរួមជាមួយនឹងសមាជិកអាស៊ាននេះជាពិសេសការចូលរួមថែរក្សាសន្តិសុខស្ថិរភាពការអភិវឌ្ឍនិងវិបុលភាពជាពិសេសពាក់ព័ន្ធទៅនឹងមជ្ឈមណ្ឌលកំចាត់មីនតំបន់អាស៊ានដែលអាណត្តិនេះគឺមានទីតាំងនៅក្នុងប្រទេសកម្ពុជាដែលមានការចូលរួមជួយពីបណ្ដាប្រទេសផ្សេងទៀតហើយបានដើរតួនាទីយ៉ាងសំខាន់ក្នុងការឆ្លើយតបទៅនឹងចក្ខុវិស័យរបស់អាស៊ាន។